thế cái này chứ là lợi dụng trên nằm na tới bạn non cọp pơ rung chân miếng chai vô mày រដូវកាលបៃតងបានមកដល់ហើយបងប្អូនទាំងអស់គ្នាត្រៀមខ្លួនហើយឬនៅសម្រាប់ការដើរលេងបោះតង់ឡើងភ្នំបែបផ្សងព្រេងខ្លងអូទី1ដែលផុតអានេះទៅគឺយើងអាចពាក់មួយជើងត្រែករបស់យើងបានដែរស្អាតទេណាស់នេះតែស្អាតតែយើងមកចំពេលស្រូវវាលាស់ហើយភ្លៀងធ្លាក់ខ្លាំងដល់នេះវាស្រ័យគឺខៀវស្ងាត់ស្អាតមែនទែននេះអាចមើលវីដេអូបានបើនិយាយពីទេសភាពនៅដើមវស្សារដូវនេះវិញគឺថាស្រស់ស្អាតនិងទាក់ទាញបងប្អូនយើងដែលនិយមចូលចិត្តបែបទេសចរធម្មជាតិមែនទែនងាកមកពីវីដេអូថ្ងៃនេះវិញខ្ញុំបានអ្នកថតនឹងនាំបងប្អូនទាំងអស់គ្នាមកកាន់តំបន់ទេសចរធម្មជាតិដែលស្ថិតនៅជួរភ្នំក្រវាញកណ្ដាលដែលបងប្អូនយើងជាច្រើននិយមស្គាល់ថាជាភ្នំក្នុងក្រពើស្រួចប្រយ័ត្នរួចមន់ដូចខ្ញុំទៅក្នុងព្រះរួចមកដល់2ពួកឯងមើលមានណាហូបតែងៀតសុតដល់បើលើកទីម៉ែនេះវ៉ូលើកទី1មែនតែគាត់ជើងខ្លាំងបាទគាត់រត់ថ្ងៃមុនរត់10គីឡូគាត់អត់ដកទៅហាងអ្នកនរអូខេទាំងអស់គ្នាបន្ទាប់ពីធ្វើដំណើរមកសបកមកគឺយើងមកដល់ជើងភ្នំមែនតើហើយអញ្ចឹងចង់ដឹងថាដំណើរកំសាន្តនេះទៅជាយ៉ាងណាតោះទៅទស្សនាបន្តទាំងអស់គ្នាមកសហគមន៍មក2ជាងសាលាជាប់ធំផងហើយឥឡូវនេះគឺយើងចាប់ដើមឡើងនៅម៉ោងថាម៉ោង 4-5 នាទីចុះអ្នកនេះអញ្ចឹង let's see ថាទៅដល់កំពូលភ្នំក្នុងកំពើខ្លាយតែស៊ីអីហ្នឹងម៉ោងម៉ែអញ្ចឹងបន្ទាប់ពីយើងធ្វើដំណើរមកប្រហែលជា1ម៉ោងជាងមកគឺយើងមកដល់កន្លែងផ្លូវមួយដែលមានដើមឈើបាក់ទាំងអស់គ្នាហើយក៏មិនជាបញ្ហាអីដែរដោយសារតែដើមឈើនេះយើងធំដែរអញ្ចឹងនៅពេលដែលដើមឈើបាក់មកគឺយើងដើរលើដើមឈើនឹងយកមកអ្នកនរគ្នាចឹងក៏វាបង្កលក្ខណៈងាយស្រួលយ៉ាងដែរប៉ុន្តែយើងត្រូវប្រយ័ត្នទាំងអស់គ្នាចឹងទៅយើងដើរបាន1ម៉ោងហើយសម្រាប់បានប្រហែល5នាទីជាងយើងក៏បន្តដំណើរទៀតតែកន្លែងនេះដូចសារតែមានដើមឈើធំ4អ្នកនេះចូលឡើងបាក់ណាស់តិចម៉ោង6:10 នាទីនោះនេះយើងឡើងពីអាក្រមកបាន1ម៉ោង5នាទីទៅទេឥឡូវដល់ចំណោទដែលត្រូវឡើងទៅរហូតអញ្ចឹងនៅក្នុងអំពើឡើងអានេះត្រង់ហើយដូចជា5បត់ទៀតតាមចាំ5បត់ទៀតបានដល់សូបាយមិនភ្លៀងហើយក៏ជប់ដែរឥឡូវបើកភ្លើងហើយសួស្ដីបងប្អូនអរគ្នាឥឡូវនេះម៉ោង 6:50 ជាងថាម៉ោង 7 ខ្វះ 10 ចុះយើងដល់តំណែងចុងក្រោយនេះគឺបត់ទី4ហ្នឹងសូយើងសំមកបត់ទៀតលើកទី2បាទដែលឡើងមកភ្នំយប់បាទទីបំផុតមេធាធ្វើបានទេបាទអញមួយយេតោះ let's go យើគេនេះទីបំផុតបាទពូសួរចាំខ្ញុំយូរអត់ណាចប់វា I'm walking you or you walking me trờiទេឆ្លើយតបទៀត5ម៉ោងកន្លងផុតទៅអ្នកគ្នាទីបំផុតគឺក្រុមពួកខ្ញុំបានឡើងមកដល់ភ្នំក្នុងកំពើហើយពួកយើងក៏បានចាត់ចែងគ្នាអ្នកខ្លះទៅបោះតង់ចឹងទៅអ្នកខ្លះក៏ទៅរៀបចំម្ហូបអាហារដោយពូសួរចឹងគឺជាកាយរបស់យើងថ្ងៃហ្នឹងគាត់បានទៅបង្កើតភ្លើងដើម្បីរៀបចំដាំបាយធ្វើម្ហូបចឹងទៅអ្នកគ្នាដោយសាររៀងយប់តិចដែរអញ្ចឹងតោះទៅទស្សនាការបោះតង់និងរៀបចំធ្វើម្ហូបតបទាំងអស់គ្នាមិនដោះតាមហ៎បាទដោះតាមចឹងតាមមកណាអាហ្នឹងរៀនเอาក្រៅដែរចឹងអ្នកនរគ្នាសម្រាប់យប់នេះដែរគឺយើងចេញនៅផ្ទះស៊ីអាយហើយគ្នាយើងមានអ្នកខ្លះគេងរឹងអ្នកខ្លះបោះតង់ចឹងទៅហើយសម្រាប់ខ្ញុំគឺអត់គេងនៅផ្ទះស៊ីអាយអ្នកនេះយើងគេងនៅខាងមុខផ្ទះស៊ីអាយដោយសារតែយើងចង់បានពេលយើង get up in the morning មកគឺយើងមាន view មើលមកអ្នកនេះ so យ៉ាងសម្រាប់ហូបថ្ងៃនេះដែរគឺយើងមានហូបពីរមុខគ្នាយើងមានជុកអាំងគឺប្រភេទសាច់មុខអ្នកនេះសាច់មុខជុកហ្នឹងហើយនឹងស្ងោរជុកមាន់ទៅស្ងោរជុកមាន់ហ្នឹងត្រៀមណាក៏ដែរចោលអ្នកនេះគឺនិយាយទៅ best of the best ហើយ favorite សម្រាប់អ្នកចូលចិត្តដើរព្រៃយើងដើរទៅអស់កន្លែងហើយយើងឡើងទៅដល់ហ្នឹងគឺមេឃចុះអាប់ច្រើនត្រជាក់ចឹងទៀតអ្នកនេះអាសុបក្តៅហុយក្នុងពើកម្លាំងហើយក្តៅស្រួលខ្លួនមែនតើអ្នកនេះអញ្ចឹងតោះកុំឲ្យខាត់ពេលយូរមកញ៉ាំបាយពេលល្ងាចនេះដូចមែនល្ងាចនេះគឺយប់ហើយតោះឥឡូវមកញ៉ាំអាហារពេលយប់ទាំងអស់គ្នាមកទៅ
sleep well ព្រឹកមិនបបខោដូចខាត់ឆយមាន food ទេប្រហែលណាមាន food ទេប្រហែលអូខេអ្នកនរនេះអញ្ចឹងព្រឹកថ្ងៃទី2របស់យើងគឺបានមកដល់ហើយអ្នកនរនេះហើយសម្រាប់ទេសភាពនៅព្រឹកនេះដែរគឺស្រស់ស្អាតខ្លាំងមែនតើអ្នកនេះដោយសារតែនៅមុខកន្លែងយើងគេងមុខតាស៊ីអាយហ្នឹងគឺមានពពកហូរកាត់មានអាប់ចុះនិយាយទៅគឺទេសភាពត្រជាក់ហើយស្រស់ស្អាតខ្លាំងមែនតើអ្នកនេះអាចមើលបាននៅក្នុង footage របស់ខ្ញុំដែរអញ្ចឹងសម្រាប់អាហារពេលព្រឹករបស់យើងគឺងើបមកពូស្រួតគាត់ឆាបាយឲ្យអ្នកនេះអញ្ចឹងតោះទៅទស្សនាទេសភាពក៏ដូចជាញ៉ាំអាហារពេលព្រឹកជាមួយពួកខ្ញុំទាំងអស់គ្នាកម្រុកដាក់មកពីលើចាំតាំងគេចង់លេចទឹកម្នាក់អីហើយសិតទឹកពេញតាំងវាអលីគេយើងឥឡូវយើងចាប់ផ្ដើមចេញពីផ្ទះ CI ទៅឆាយងណានេះអញ្ចឹងគោលដៅរបស់យើងមាន2រោងជំនាញហើយនិងឆាយងឥឡូវយើងមកដល់ទឹកធ្លាក់អូខ្មែរក្រហមហើយបាទអូខ្មែរក្រហមគឺនៅក្រោមតែនេះគឺហៅក្បាលទឹកអូខ្មែរក្រហមធំមែនតើនេះគឺហាសពុតពីដើមមកដល់ទេសភាពលហលហេវមកពេញទៅដល់មកបៃតងនិយាយទៅអូស្អាតមែនតើអូខេអរគ្នាអញ្ចឹងនេះគឺជាគម្រោងបោះជុំព្រៃបាទគាត់ឈ្មោះរដាំបន្លែអានេះមិនមែនណាគេមកជួអីនៅភ្នំណាអ្នកនេះគឺជុំព្រៃបាទនិយាយទៅអាចមកវងនេះប្រហែលចូល50 ក្បាលដែរអត់ពេចក្បាលព្រោះអ្នកនេះមិនមែនមកកន្លែងណាមួយអានេះ2អានេះ3មួយទីតាំងចូល50-60 ម៉ែត្រការ៉េតែឥឡូវមេក៏ភ្លៀងចាប់ដើមយ៉ាងគួរសមដែរបាទចាប់ដើមចូលតិចហើយបាទទេសភាពស្អាតអាប់ធ្លាក់ក៏ច្រើនស្អាតមែនតើអ្នកនេះ Enjoy the view នេះគឺជាវាខាងសាច់សតែនៅហ្នឹងក៏យើងអាចមកបោះតង់បានដែរគេនេះវាមែនតើខ្ញុំយើងអាចយកទឹកយកអីបានណាកន្ទួតព្រៃបាទមានមួយដើមទៀបអ្នកនេះតែផ្លែច្រើននេះឥឡូវយើងសាកមួយនេះឃើញយើងនេះដល់វគ្គលុបដំហើយបាទអានេះចុះហើយមើលឡើងទៀតណាតោះជីវិតយើងផ្លូវជីវិតយើងអ្នកដែរយើងក៏អ្នកហែឆ្លងដែរតាមណាមិញនេះអត់ហ្នឹងមិនដួលមួយសូនទេបាទគេចាំនៅគ្រប់គ្នាអូយសប្បាយផ្លូវអូផ្លូវស្អាតទៀតបាទម៉ាំងផាច់មកផ្លែតមិន75បាទទៅទេសភាពចាក់
chạy xuống một con đá bùn máu vào bay máu chiến chất bùn máu là áo bò thang chui roi thì tiện là áo có rồi thế bóng bồi nó nế số thì bóng phật nhưng mà nó chạy vô các bạn biết không mà đau đấy biết ơi vậy nhỉ một mạng lên ở đây mình nhé lo tặng mình và họ của lính nhà nè có official cứ cho mà đau lại nhà nè chết không đây có tóm đây nào nè rồi dương là nhắm bay nơi đấy nào nè nhắm bay thấy dương nó ở trong ta khom tích tầm bay thọt dù test phim không mà lơ vậy chẳng tạo khả năng xem test phim nơi trai yêu cứ thay nhung 300 giây chọn thế để anh anh mơ tham dự phút thể nhung thọt bán cứ sẵn sàng khai mình tên ở nè như tới tập nhung tấn cứ tập chớn hay mình sẽ tốn liên tịch tịch tiện như tới cả thiết cứ nói Paul hay tới chạy xuống hay giúp các cứ tập chớn nào nè chẳng tăng ca thọt rốn tăng camera cứ tha sẵn mình tên ở nè chẳng nào nè ai enjoy tham dự phút thể nhung thọt được bàn chẳng và tọt máu có dưới chập ở đám nhằm mà hà thay tròn nào nè tôi bị dương sâu và hai thay tròn rút dương có đạp bế tập một quanh nhỏ nè chẳng xem đẹp từ đài tọt bỏ dương cứ rung trên nền chẳng cho đang thay rung trên nền nắng miên lẹ nè bẹp nát tọt từ tôi xem đẹp to từng ngọc nè chẳng nào nè tìm post cứ dương một đó lấy nhỏ nè đài nơi thì ní cứ cái hai thay đồng bón cà phê brand stand rung trùng điên này tọt nè nơi này cứ miên bộ bọt riêng bỏ cây nào nè chẳng ở video của top nhâm năng thử detail tệ to năng cái lại năng chẳng xem đẹp bậc thang thị bay là phong non ở bờ ní cứ dương ngư pi lắm tầm bay đã tầm mưa thang ra chẳng xem đẹp thang ra nơi ngày ní cứ mình sơi chia sẻประมาณที่เราเนี่ยจะtập băng của bọcฉันไปแต่ย่าสมัยเทสพิบนั่นแต่ยังอัดรัดโยเทสพิบพอกรีนยี่ตัวอันเนี่ยจะใช้วิธีเดิมเพียงthế nàoเนี่ยนี่ยังตามมามือrồi bôi thang ra người non phơi ra nàyยังเคยได้ขนมยี่ตัวชุดมันเต้นอันนี้ให้สำคัญปลาต่อฮะปลาหมดcái nước bạc bạc kẹt khá khó phải rất chút mà đây là cái này như thế này cô tàu bay bye bye tàu bay chẳng bắt đầu pe tập lập mà pe mưa thay ra vẫn cứ dân đạp pe nhằm mà hai pe pra cái này ở này đại hai pe pra bao chứ xem ngay thì bấy cứ hồ bà cứ đạp pe nhằm mi này ở này tại mi nó mình mi thòng đá nó mi mùi tật sụp đại dương thua sụp tăng ví dụ mà nhau pe phật bỏ dấu và hai vô trang alum vô máu trong những phật cài cho nó vậy trên trong mấy mùi sụp để thôi chụp máy cho cái miếng lái miếng cà rốt miếng spray miếng chạy khai trong tay nào này nó sẽ sỏi lắm nào thế nhà mua rồi nhà mua pi ok lên một nhà mua chạy bia nhà mua bia nhà mua nhầm ngay cho camera action vào thay nhầm muối anh em ạ lên cho đá té mà lên cho đá té thấy rụt phiệp rồi muối pi ok cho xem đẹp hôm nay mà can trai vô rung chân miếng con cọp pơ ní cứ dương trở lại về bị đụng bay ngay thì dương ban tới cục lại ấy hay như chuyện này thì bay bao nhiêu sau sau bài học về bật cầm mưa thay ra hay dương nơi nhằm cà phê nhằm tay chơi kia lên là mà đã pi thay bản chương cho tụi mình này cho những expect ha ở bay màu chiên cho những tờ đo phun với
Beer, get up. Get up. Ok, cái này chứ. Mà rồi mai tiếp đó theo rồi. À rõm mà chứ rõm. Là chưa này. Thì bổng phật mà. Dùng một đào đây. Yeah. Theo sủi với nhá. No, sủi. Hello rồi. Thank you po. Con rạp trip chơi đi. Bật lại cái tam sân nhá thôi này. Ta. Trời. Sao?